សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរបៀបធ្វើស្ក្រាប់តែបេតុងអបស្បែកឲ្យសស្អាតទន់រលោងភ្លឺថ្លានិងបំបត្តិស្នាមសង្វារឆាប់រហ័សចាដោយយើងមានគ្រឿងផ្សំស្ក្រាប់តែបេតុងពងមាន់1គ្រាប់ផ្លែក្រូចឆ្មាហើយនឹងយ៉ាអ៊ូចាឥឡូវនេះបងប្អូនមកមើលពីរបៀបលាយវិញម្ដងយើងដាក់ស្ក្រាប់3ស្លាបព្រាបាយចាឲ្យពងមាន់វិញយើងដាក់ទាំងសទាំងក្រហមក្រូចឆ្មាយើងយកមួយចំណិតចាអ៊ុយយើងដាក់មួយកំប៉ុងចាបន្ទាប់មកយើងកូរវាឲ្យចូលគ្នាឲ្យសព្វល្អចាបន្ទាប់ពីកូរសព្វហើយបងប្អូនយកស្ក្រាប់នេះមកដុសនៅលើស្បែករបស់យើងចាដុសថ្នមឲ្យសព្វល្អបន្ទាប់មកទៀតក៏អោបវាទុកចោល10ទៅ15នាទីហើយចាំលាងសម្អាតស្បែកចេញជាការស្រេចអនុវត្តបែបនេះមួយសប្តាហ៍ឲ្យបាន3ដងចាធ្វើវាឲ្យបានទៀងទាត់នោះបងប្អូននឹងទទួលបានស្បែកសភ្លឺថ្លាទន់រលោងតែម្ដងចាកុំភ្លេចអនុវត្តវិធីដែលខ្ញុំបានបង្ហាញទាំងអស់គ្នាអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូរបស់ខ្ញុំបើបងប្អូនពេញចិត្តសូមជួយ like share subscribe ហើយចូលរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត